បាទសួស្តីសួស្តីនេះគឺជានាទី live ជាមួយខ្ញុំបាទសុកសុគន្ធធ្វើនៅយប់ថ្ងៃព្រហស្បតិ៍ម៉ោង 11:43 នាទីជិតពាក់កណ្ដាលអត្រាត្រូវនឹងថ្ងៃទី20ខែកញ្ញាឆ្នាំ2018បាទជំរាបសួរជំរាបសួរនេះគឺជានាទី live ជាមួយខ្ញុំបាទសុកសុគន្ធធ្វើនៅយប់ថ្ងៃប្រហោះម៉ោង 11:43 នាទីជិតពាក់កណ្ដាលអត្រាតម៉ោងនៅឆ្នេរសមុទ្រម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី20ខែកញ្ញាឆ្នាំ2018នៅក្នុងរាត្រីនេះមានមេត្តារឿងពីរសំខាន់សំខាន់តែខ្ញុំមិនដឹងថាតើខ្ញុំអាចនឹងនិយាយបានទាំងពីរឬក៏អត់ទេអញ្ចឹងខ្ញុំចាប់ផ្ដើមនិយាយរឿងមួយសិនបាទអឺសូមរំលឹកផងដែរចំពោះលោកអ្នកប្រុសស្រីដែលមើលវីដេអូឃ្លីបខ្ញុំតាមរយៈការផ្សាយដែលគេចម្លងយកទៅដាក់នៅក្នុង YouTube សូមជម្រាបថាចំណងជើងភាកច្រើនដែលអ្នកចម្លងយកវីដេអូខ្ញុំទៅផ្សាយនៅ YouTube មិនសូវណាមិនសូវបានយកចិត្តទុកដាក់អំពីការពិតទេភាកច្រើនចំណងជើងភាកច្រើនចំណងជើងភាកច្រើនចំណងជើងនៅក្នុង YouTube ច្រើនដាក់បន្លឺដើម្បីតាក់ទាញអារម្មណ៍លោកអ្នកឲ្យចុចដូច្នេះដើម្បីជ្រាបច្បាស់នៅទស្សនៈនិងសេចក្តីអត្ថាធិប្បាយរបស់ខ្ញុំបាទសូមឲ្យលោកអ្នកចាក់ស្ដាប់ហើយកុំសូវជឿចំណងជើងពេកហើយសូមអំពាវនាវផងដែរថាលោកអ្នកដែលចម្លងយកវីដេអូខ្ញុំទៅផ្សាយនៅ YouTube ធ្វើអាជីវកម្មរកលុយហើយកុំក្បត់ម្ចាស់ដើមកុំក្បត់ម្ចាស់ដើមហើយកុំបោកប្រាស់ទស្សនិកជនណាបើបោកប្រាស់ទស្សនិកជនយូរយូរទៅគេចំណាំ publisher គេចំណាំលោកអ្នកដែលចុះផ្សាយហ្នឹងគេចំណាំគេឈប់មើលណាដូច្នេះរស់ស៊ីខាតជឿខ្ញុំទៅមិនបានត្រូវជឿខ្ញុំពួកខ្ញុំអ្នកចំនួនខ្ញុំដឹងអ្នកចំនួនកាលណាយើងបោកប្រាស់គេយើងក៏ហក់តម្លៃយើងក៏ហក់គុណភាពយើងក៏ហក់ឈ្មោះរបស់ផលិតផលថ្ងៃណាមួយយើងលាយខ្លួនណាដូចឧទាហរណ៍ថាក្រុមហ៊ុន Apple អញ្ចឹងគេរស់នៅដោយគេបង្កើត iPad iPhone អញ្ចឹងគេតម្កល់អាយុបត្តិគេច្បាស់លាស់ណាអញ្ចឹងលោកអ្នកដែលប្រឡូកក្នុងអាជីវកម្ម YouTube ត្រូវដឹងថាដើម្បីរស់បានយូរលោកអ្នកត្រូវយកព័ត៌មានទៅផ្សាយឲ្យគេដាក់ចំណងជើងឲ្យបានត្រឹមត្រូវដើម្បីគេចំណាំទៅគេចូលចិត្តមើលហើយអស់លោកដាក់ចំណងជើងបោកបញ្ឆោតគេយូរយូរគេឈប់មើលគេឈប់មើលគេចំណាំមុខបានគេឈប់មើលអញ្ចឹងអត់ចំណេញទេណាហើយណាមួយទៅខ្ញុំដែលជាម្ចាស់ដើមនៃវីដេអូហ្នឹងក៏អត់សប្បាយចិត្តនឹងការបោកប្រាស់នឹងដែរ
វីដេអូខ្ញុំអត់បានបោកប្រាស់ប្រជាជននេះគឺបញ្ចេញមតិបញ្ចេញយោបល់បញ្ចេញគំនិតបញ្ចេញសាច់រឿងតែដល់លោកអ្នកយកទៅបោកប្រាស់ប្រជាជនយូរយូរទៅខ្ញុំឲ្យ YouTube លុបចោលណាមិនត្រឹមតែលុបចោលទេបើសិនណាជាអ្នកដែលម្ចាស់វីដេអូអស់ហ្នឹងគេមិនពេញចិត្តគេប្រាប់ថាអ្នកផ្សាយហ្នឹងវាទុច្ចរិតអញ្ចឹង YouTube កំចាត់ចោលសូមកុំច្រឡំណាប្រព័ន្ធdigital fiber space social media ទាំងអស់គេព្យាយាមបង្កើតអានឹងដើម្បីអីដើម្បីឲ្យវាទលំទលាយប៉ុន្តែគេមិនមែនបង្កើតសម្រាប់ឲ្យលោកអ្នកយកទៅធ្វើការបោកប្រាស់ទេអូខេឥឡូវងាកទៅឆ្លាមសាគរឆ្លាមសាគរបើសិនណាជាខ្ញុំជាគំនិតក្នុងក្អមមិនក៏ចៅឯងឬក៏ក្មួយឯងឬបងអូនឯងតាមមកស្ដាប់ខ្ញុំអញ្ចឹងឆ្លាមសាគរដើម្បីកុំឲ្យពិបាករត់តាមខ្ញុំខ្ញុំប្លុកចោលហ៎ខ្ញុំប្លុកចោលទៅអត់ឲ្យពិបាកណាងាយដូចបកចេកអញ្ចឹងណាប្លុកចោលអត់ពិបាកដើរតាមខ្ញុំមិនពិបាកអស់សាំងឡានសាំងម៉ូតូមិនអញ្ចឹងណាលោកអ្នកប្រុសស្រីសាជាថ្មីម្ដងទៀតនេះគឺជានេតិ live ជាមួយខ្ញុំបាទសុកសុគន្ធធ្វើនៅយប់ឥឡូវនេះម៉ោង11:48 នាទីចិត្តពកណ្ដាលអត្រីតម៉ោងនៅភូមិភិឆ្នេរសមុទ្រខាងកើតត្រូវនឹងថ្ងៃទី20ខែកញ្ញាឆ្នាំ2018លោកអ្នកជ្រាបហើយថាកាលពីថ្ងៃទី15ខែកញ្ញាលោកសំរៀងស៊ីបានផ្សាយក្នុងទំព័រ Facebook របស់គាត់ស្ដីអំពីអ្វីដែលគាត់ហៅថាជាព័ត៌មានតែតាមពិតគឺជាពាក្យសម្ដីរបស់គាត់និយាយទេលោកសំរៀងស៊ីគាត់ចូលចិត្តធ្វើអញ្ចឹងសម្ដីរបស់គាត់ទៅជាព័ត៌មានអញ្ចឹងទៅណាកាលពីថ្ងៃទី15គាត់បានផ្សាយពីរឿងអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិណាគាត់ថាអាសនៈកម្ពុជានឹងគេដកចេញមិនអោយគណៈប្រតិភូណាកុំអោយគណៈប្រតិភូលោកហ៊ុនសែនអង្គុយបានមានចាំទេថ្ងៃទី15ខែកញ្ញាកន្លងទៅនឹងគាត់បានសរសេរនៅក្នុងអ្វីដែលជាសម្ដីរបស់គាត់ប៉ុន្តែគាត់ទៅជាហៅថាព័ត៌មានខ្លីៗអីចឹងណាប៉ុន្តែ anyway លោកសំរងស៊ីបានត្រូវយើងស្គាល់ហើយថាគាត់និយាយផ្សេងផ្សេងដូច្នេះហើយកន្លែងខ្លះមុននឹងយើងជឿគាត់តលតែយើងសិក្សាពីសម្ដីរបស់គាត់នៅក្នុងរាត្រីនេះខ្ញុំបាទនឹងលើកយកមកនៅសម្លេងរបស់គាត់ដែលធ្វើសម្ភាសជាមួយនឹងវិទ្យុសម្លេងអាស៊ីសេរីអំពីអ្វីតកតងនឹងអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិខ្ញុំបាទសូមអញ្ជើញលោកអ្នកប្រុសស្រីមេត្តាស្ដាប់ឲ្យបាន2-3ដងដើម្បីយល់អំពីសម្ដីរបស់លោកសំរៀងស៊ីដែលគាត់ប្រើសំនួនវោហារសាស្ត្របាទសូមជម្រាបសួរអាដាមសំរៀងស៊ីពីចម្ងាយបាទជម្រាបសួរបាទអាដាមសំរៀងស៊ីនៅថ្ងៃនេះលោកហ៊ុនសែនបានបញ្ចេញទស្សនៈជាច្រើនតកតងនឹងការដែលលោកអញ្ជើញទៅថ្លែងសន្ទរកថានៅឯមហាសន្និបាតកម្ពុជារបស់អង្គការសហជីពនៅឯបូរីញូវយ៉កបាទខ្ញុំចង់បានប្រតិកម្មពីអាដាមថាតើការដែលលោកហ៊ុនសែនលើកឡើងថាគ្មាននរណាអាចដកហូតអាសនៈកម្ពុជាពីអង្គការសហជីពនេះជាការពិតដែរឬទេបាទ
ទោះជាគេមិនទាន់ដកហូតមិនមែនដកហូតអសនៈរបស់កម្ពុជាទេដកហូតគណៈប្រតិភូលោកហ៊ុនសែនកុំឲ្យមកអង្គុយលើអសនៈកម្ពុជាខុសគ្នាអសនៈកម្ពុជាអត់មាននរណាប៉ះពាល់បានទេប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញពីអង្គការសហជីវជាតិបានបាទបាទបាទតើគេអាចបណ្ដេញហ្នឹងកើតឡើងនៅក្នុងពេលករណីណាមួយបាទឲ្យជាក់លាក់មែនតើអ្វីក៏ដោយត្រូវតែមានការចាប់ដាក់ដើម្បីដោះស្រាយបញ្ហាណាមួយត្រូវតែមានការចោទជាបញ្ហាត្រូវតែមានសំណួរចោទឡើងឥឡូវនេះមានអ្នកដែលមានអធិបតេយ្យខ្លាំងក្នុងរឿងនេះគេបានចោទជាសំណួរគេចោទថាតើគណៈប្រតិភូទឹកនាំដោយតពួកលោកហ៊ុនសែននោះមានលក្ខណៈគ្រប់គ្រាន់នេះទៅអង្គុយលើអាសនៈប្រទេសកម្ពុជានៅអង្គការសហជីវជាតិពីព្រោះគេបានកត់សម្គាល់ថាការបោះឆ្នោតថ្មីៗនេះថ្ងៃ29កក្កដាកន្លងទៅនេះមិនអាចទទួលយកបានទេអញ្ចឹងរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតបែបនោះគេមិនអាចទទួលយកបានរដ្ឋាភិបាលនោះក៏គេមិនអាចទទួលយកបានដែរអាសនៈនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគាត់តែចោតសំណួរនឹងគឺចាប់ផ្ដើមចាប់ផ្ដើមគិតថាចាប់ផ្ដើមរៀបចំយន្តការដើម្បីបណ្ដេញគណៈបតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហជីវជាតិគេអាចឈានទៅដល់នោះថាឥឡូវនេះគណៈបតិភូនេះมันអាចមានសិទ្ធិអង្គុយលើអាសនៈប្រទេសកម្ពុជាទេវាមិនទាន់ដល់នឹងទេប៉ុន្តែគេចាប់ផ្ដើមហើយបាទសំណួរនឹងឲ្យយន្តការដើម្បីរៀបចំឲ្យមានវិធានការបាទសូមជម្រាបលោកអ្នកប្រុសស្រីបានស្ដាប់មួយជុំហើយខ្ញុំបាទចាក់សារជាថ្មីដើម្បីឲ្យស្ដាប់តន់ណាទេណាពួកអាដាមសំអាស៊ីពីចម្ងាយបាទជួយផ្សួរបាទអាដាមសំអាស៊ីនៅថ្ងៃនេះលោកហ៊ុនសែនបានបញ្ចេញទស្សនៈជាច្រើនតកតងនឹងការដែលលោកអញ្ជើញទៅថ្លែងសន្ទរកថានៅឯមហាសន្និបាតកម្ពុជារបស់អង្គការសហជីវជាតិនៅឯបូរីញូវយ៉កបាទខ្ញុំចង់បានប្រតិកម្មពីអាដាមថាតើការដែលលោកហ៊ុនសែនលើកឡើងថាគ្មាននរណាអាចដកហូតអាសនៈកម្ពុជាពីអង្គការសហជីវជាតិនេះជាការពិតដែរឬទេបាទទោះជាគេមិនទាន់ដកហូតមិនមែនដកហូតអាសនៈរបស់កម្ពុជាទេដកហូតគណៈប្រតិភូលោកហ៊ុនសែនកុំឲ្យមកអង្គុយលើអាសនៈកម្ពុជាខុសគ្នាអាសនៈកម្ពុជាអត់មាននរណាប៉ះពាល់បានទេប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញពីអង្គការសហជីវជាតិបានបាទបាទបាទតើគេអាចបណ្ដេញហ្នឹងកើតឡើងនៅក្នុងពេលករណីណាមួយបាទឲ្យជាក់លាក់មែនតើអ្វីក៏ដោយត្រូវតែមានការចាប់ដាក់ដើម្បីដោះស្រាយបញ្ហាណាមួយត្រូវតែមានការចោទជាបញ្ហាតើតែមានសំណួរចោទឡើងឥឡូវនេះមានអ្នកដែលមានអធិបតេយ្យខ្លាំងក្នុងរឿងនេះគេបានចោទជាសំណួរគេចោទថាតើគណៈប្រតិភូទឹកនាំដោយតពួកលោកហ៊ុនសែននោះមានលក្ខណៈគ្រប់គ្រាន់នេះទៅអង្គុយលើអាសនៈប្រទេសកម្ពុជានៅអង្គការសហជីវជាតិពីព្រោះគេបានកត់សម្គាល់ថាការបោះឆ្នោតថ្មីៗនេះថ្ងៃ29កក្កដាកន្លងទៅនេះមិនអាចទទួលយកបានទេអញ្ចឹងរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតបែបនោះគេមិនអាចទទួលយកបានរដ្ឋាភិបាលនោះក៏គេមិនអាចទទួលយកបានដែរអាសនៈនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគាត់តែចោទសំណួរនឹងគឺចាប់ផ្ដើមចាប់ផ្ដើមគិតថាចាប់ផ្ដើមរៀបចំយន្តការដើម្បីបណ្ដេញគណៈប្រតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហជីវជាតិគេអាចឈានទៅដល់នោះថាឥឡូវនេះគណៈប្រតិភូនេះมันអាចមានសិទ្ធិ
អង្គីលើអគ្គនាយកប្រទេសកម្ពុជាទេវាមិនទាន់ដល់នឹងទេប៉ុន្តែទីចាប់ផ្ដើមហើយបាទសំណួរនឹងហើយយន្តការដើម្បីរៀបចំឲ្យមានវិធានការសមស្របទុកឲ្យអគ្គនាយកកម្ពុជានៅអង្គការសហប្រជាជាតិនៅទំនេរបាទទុកឲ្យអាសនៈកម្ពុជាបាទលោកអ្នកប្រុសស្រីនេះគឺជាជុំទី2ដែលខ្ញុំបាទចាក់សំឡេងសម្ដីរបស់លោកសំរាំងស៊ីខ្ញុំបាទនឹងចាក់សំឡេងសម្ដីរបស់លោកសំរាំងស៊ីជុំទី3សូមស្ដាប់ដោយយកចិត្តទុកដាក់បាទសូមជម្រាបសួរអាដាមសំរាំងស៊ីពីចម្ងាយបាទជម្រាបសួរបាទអាដាមសំរាំងស៊ីនៅថ្ងៃនេះលោកហ៊ុនសែនបានបញ្ចេញទស្សនៈជាច្រើនទាក់ទងនឹងការដែលលោកអញ្ជើញទៅថ្លែងសន្ទរកថានៅឯមហាសន្និបាតកម្ពុជារបស់អង្គការសហប្រជាជាតិនៅឯបរិញ្ញូយ៉កបាទខ្ញុំចង់បានប្រតិកម្មពីអាដាមថាតើការដែលលោកហ៊ុនសែនលើកឡើងថាគ្មាននរណាអាចដកហូតអាសនៈកម្ពុជាពីអង្គការសហប្រជាជាតិនេះជាការពិតដែរឬទេបាទទោះជាគេមិនទាន់ដកហូតមិនមែនដកហូតអាសនៈរបស់កម្ពុជាទេដកហូតគណៈប្រតិភូលោកហ៊ុនសែនកុំឲ្យមកអង្គុយលើអាសនៈកម្ពុជាខុសគ្នាអាសនៈកម្ពុជាអត់មានអំណាចប៉ះពាល់បានទេប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញពីអង្គការសហប្រជាជាតិបានបាទបាទបាទតើគេអាចបណ្ដេញនឹងកើតឡើងនៅក្នុងពេលករណីណាមួយបាទជាក់លាក់មែនទែនអ្វីក៏ដោយត្រូវតែមានការចាប់ផ្ដើមដើម្បីដោះស្រាយបញ្ហាណាមួយត្រូវតែមានការចោទជាបញ្ហាតែតែមានសំណួរចោតឡើងឥឡូវនេះមានអ្នកដែលមានអធិបុលខ្លាំងក្នុងរឿងនេះគេបានចោតជាសំណួរគេចោតថាតើគណៈប្រតិភូទឹកនាំដោយតពួកលោកហ៊ុនសែនមានលក្ខណៈគ្រប់គ្រងនេះទៅអង្គីលើអាសនៈប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិពីព្រោះគេបានកត់សម្គាល់ថាការបោះឆ្នោតថ្មីៗនេះថ្ងៃ29កក្កដាកន្លងទៅនេះមិនអាចទទួលយកបានទេអញ្ចឹងរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតបែបនេះគេមិនអាចទទួលយកបានរដ្ឋាភិបាលនោះក៏គេមិនអាចទទួលយកបានដែរអាសំណួរនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគាត់តែចោតសំណួរនោះគឺចាប់ផ្ដើមចាប់ផ្ដើមគិតថាចាប់ផ្ដើមរៀបចំយន្តការដើម្បីបណ្ដេញគណៈបតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហប្រជាជាតិគេអាចឈានទៅដល់នោះថាឥឡូវនេះគណៈបតិភូនេះมันអាចមានសិទ្ធិអង្គុយលើអាសនៈប្រទេសកម្ពុជាទេវាមិនទាន់ដល់នឹងទេប៉ុន្តែទីចាប់ផ្ដើមហើយបាទសំណួរនឹងហើយយន្តការដើម្បីរៀបចំឲ្យមានវិធានការសមស្របទុកឲ្យអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិនៅទំនេរបាទបាទអរគុណលោកអ្នកខ្ញុំបាទបានចាក់ផ្សាយនៅសំឡេងនេះ3ជុំដើម្បីលោកអ្នកបានស្ដាប់ឬហើយខ្ញុំបាទនៅក្នុងវគ្គដែលខ្ញុំបាទចាក់នេះខ្ញុំបាទក៏បានធ្វើ transcript ខ្ញុំបាទក៏បានធ្វើ transcript គឺខ្ញុំបាទបានកាត់យកសម្ដីនឹងសម្ដីរបស់លោកសំរងស៊ីនឹងជាលាយលក្ខអសរដើម្បីយកមកជំរាបទៀតក្រោយពីអ្នកសារព័ត៌មាននៃវិទ្យុសំឡេងអាស៊ីសេរីបានសួរលោកសំរងស៊ីក៏ឆ្លើយថាទោះជាគេមិនទាន់ដកហូតមិនមែនដកហូតអាសនៈរបស់កម្ពុជាទេដកហូតគណៈប្រតិភូលោកហ៊ុនសែនកុំឲ្យមកអង្គុយលើអាសនៈកម្ពុជាខុសគ្នាអាសនៈកម្ពុជាអត់មាននរណាប៉ះពាល់បានទេ
ប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញចេញពីអង្គការសហប្រជាជាតិបាននេះគឺជាវគ្គទី1ដែលលោកសំរងស៊ីបានឆ្លើយវគ្គនេះលោកសំរងស៊ីគាត់ខំប្រឹងនិយាយជា2យ៉ាងគាត់ថាអាសនៈកម្ពុជាអត់មានអ្នកណាប៉ះពាល់ទេអ្នកណាក៏ដឹងដែរកៅអីនៅមាត់ទន្លេចតុមុខអត់មានអ្នកណាទៅរើសរើសកៅអីហ្នឹងទេដូច្នេះកាលណាគេនិយាយអំពីកៅអីហ្នឹងគឺគេនិយាយអំពីមនុស្សទៅអង្គុយមិនអញ្ចឹងបងប្អូនណាអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិមានចាប់ពីឆ្នាំ1955មកដែលប្រទេសកម្ពុជាចូលជាសមាជិកអង្គការសហប្រជាជាតិអញ្ចឹងអ្វីដែលគេនិយាយគឺអ្នកដែលទៅអង្គុយនៅអាសនៈកម្ពុជាមិនអញ្ចឹងបងប្អូនណាចុះម៉េចបានជាចាំបាច់លោកសំរងស៊ីគាត់បែងចែកពេលព្រោះគាត់ព្យាយាមបញ្ចេញចំនួនវោហារសាស្ត្រព្រោះគាត់អ្នកចេះអតិហោខ្ញុំថាខ្ញុំថាតិចគេបោកឆ្នាំងបាយយើងទៅតិចគេបោកឆ្នាំងបាយយើងទៅលោកសំរងស៊ីប្រាប់ថាគេមិនបានបោកឆ្នាំងបាយយើងទេណាគេគ្រាន់តែបំផ្លាញឱកាសយើងឲ្យរកស៊ីមិនបានខុសគ្នាទេអត់ខុសគ្នាទេនៅក្នុងបរិបទសម្ដីហ្នឹងប៉ុន្តែដោយសារតែលោកសំរងស៊ីគាត់ជាអភិជនហើយគាត់យល់ឃើញថាខ្មែរយើងលងើពកស្ងាត់គាត់និយាយថាម៉េចក៏ត្រូវទាំងអស់អញ្ចឹងគាត់ខំប្រឹងបែងចែកភាសារបស់គាត់ប្រាប់យើងខ្ញុំអានម្ដងទៀតទោះជាគេមិនទាន់ដកហូតមិនមែនដកហូតអាសនៈរបស់កម្ពុជាទេដកហូតគណៈប្រតិភូលោកហ៊ុនសែនកុំឲ្យមកអង្គុយលើអាសនៈកម្ពុជាខុសគ្នាអាសនៈកម្ពុជាអត់មាននរណាប៉ះពាល់បានទេប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញចេញពីអង្គការសហប្រជាជាតិបាន See this is how Mr. Samrangsi producing his rhetoric នេះគឺជារបៀបដែលលោកសំរងស៊ីគាត់បង្ហាញវោហារសាស្ត្ររបស់គាត់ប៉ុន្តែមួយឃ្លានឹងមានន័យថាម៉េចអដែលបន្តមកទៀតគាត់ចង់បន្ថោកគេដោយប្រើពាក្យថាប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនអាចគេបណ្ដេញចេញពីអង្គការសហប្រជាជាតិខ្ញុំសូមជំរាបថាអង្គការសហប្រជាជាតិមិនមែនជាផ្សារលក់ត្រីណាហើយក៏មិនមែនជាផ្លូវថ្នល់ទីធ្លាមួយសម្រាប់ពួកយូកងបាទសាវ៉ៃគ្នាដែរបើសិនណាជាអង្គការសហជីវជាតិគេអត់ទទួលគណៈប្រតិភូឲ្យទៅអង្គុយនៅអាសនៈកម្ពុជាគេអត់ចាំបាច់បណ្ដេញទេគេប្រាប់ថាគេអត់ទទួលពីព្រោះគណៈប្រតិភូមួយមួយត្រូវទទួលដោយគណៈកម្មាធិការពិធីការចុះមិនហាត់បានជាលោកសំរងស៊ីគាត់និយាយថាបណ្ដេញពីព្រោះគាត់ចង់និយាយបន្ថោកគេអានឹងហើយដែលជាសម្ដីបំផ្លិចបំផ្លាញសំរងស៊ីឲ្យដាក់មេផាយចោលប្រទេសកម្ពុជារាប់ផ្លិច
ដោយសារអ្វីដោយសារគេហៅថាសម្ដីខែងតាមពិតសម្ដីអស់នេះណាគ្រាន់តែជាសម្ដីដែលអត់បានការអ្វីដែលយើងចង់ឃើញលោករាំងស៊ីធ្វើគឺខិតខំធ្វើការងារខិតខំធ្វើការងារខិតខំបំពេញកិច្ចការតស៊ូមោះមុតអាហ្នឹងយើងចង់ឃើញប៉ុន្តែលោកសំស៊ីក៏អត់បញ្ចេញអាហ្នឹងទេគាត់បញ្ចេញសម្ដីអញ្ចឹងហើយបានជាគាត់ប្រើពាក្យថាប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញចេញពីអង្គការសហប្រជាជាតិខ្ញុំសូមប្រាប់ថាបើគេមិនចង់ឲ្យអាសនៈកម្ពុជាមានគណៈប្រតិភូអង្គុយគេនឹងប្រាប់ស្ថានបេសកកម្មអចិន្ត្រៃយ៍នៃប្រជាណាចក្រកម្ពុជាប្រចាំអង្គការសហប្រជាជាតិគេមិនដែលទៅអាម៉ាស់គណៈប្រតិភូទេតែលោកសំរងស៊ីគាត់ចេះជាងអង្គការសហប្រជាជាតិគាត់ថាគេនឹងបណ្ដាញអត់មានអ្នកណាបណ្ដាញទេគឺថាបើគេមិនឲ្យអង្គុយទេណាបើគេមិនឲ្យអង្គុយទេគេទៅប្រាប់ទូតខ្មែរយើងថាលើកនេះគេអត់ឲ្យគណៈប្រតិភូខ្មែរអង្គុយទេណាហើយបើគណៈប្រតិភូខ្មែរមិនមកវិញណាក៏គណៈប្រតិភូខ្មែរទៅជូនដំណឹងគេបូហ្វានិយាយត្រូវ The UN does not expel anyone unless there is a resolution ណា by member states ណាហើយ resolution នឹង has to be supported by the majority of the UNGA ហើយគ្រប់គ្រងដោយ perm 5ទើបអាចនឹងបណ្ដាញប្រទេសណាមួយចេញពីសមាជិកភាពអង្គការសហប្រជាជាតិរីឯបណ្ដាញប្រតិភូគេអត់ធ្វើទេគេមិនស្វាគមន៍ប្រតិភូដោយប្រការណាមួយគេមិនស្វាគមន៍ដូចជាឆ្នាំ1997ជាដើមណាលោកអ្នកបន្តមកទៀតនៅក្នុងផារ៉ាក្រាហ្វបន្ទាប់លោកសំរងស៊ីនិយាយថាអ្វីក៏ដោយក៏ត្រូវមានការចាប់ផ្ដើមដើម្បីដោះស្រាយបញ្ហាណាមួយត្រូវតែមានការចោទបញ្ហាត្រូវតែមានសំណួរចោទឡើងឥឡូវមានអ្នកដែលគេមានឥទ្ធិពលខ្លាំងក្នុងរឿងនេះគេបានចោទជាសំណួរគេចោទថាតើគណៈប្រតិភូដឹកនាំដោយបពួកលោកហ៊ុនសែនមានលក្ខណៈគ្រប់គ្រាន់ឬទេទៅអង្គុយលើអាសនៈប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិពេលព្រោះគេបានកត់សម្គាល់ថាការបោះឆ្នោតថ្មីៗនេះថ្ងៃទី29ខែកក្កដាកន្លងទៅនេះមិនអាចទទួលយកបានទេប៉ុន្តែរដ្ឋាភិបាលណាដែលចេញពីការបោះឆ្នោតបែបហ្នឹងដែលគេមិនអាចទទួលយកបានរដ្ឋាភិបាលនោះក៏មិនអាចទទួលយកបានដែរសំអាសំណួរនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគ្រាន់តែចោទសំណួរហ្នឹងគឺចាប់ផ្ដើមគិតហើយចាប់ផ្ដើមរៀបចំយន្តការ
ដើម្បីបណ្ដេញគណៈប្រតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហប្រជាជាតិអ្វីដែលលោកសំរងស៊ីអធិប្បាយនេះសំហេតុសំផលមិនខុសទេប៉ុន្តែវាទាល់តែមានសមាជិករដ្ឋនៃអង្គការសហប្រជាជាតិហ្នឹងណាធ្វើ resolution ដើម្បីនឹងបដិសេធគណៈប្រតិភូប្រទេសកម្ពុជាមិនឲ្យអង្គុយនៅអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិប្រសិនបើគេយកមូលហេតុហ្នឹងហើយវាបានជោគជ័យបើសិនតែគេយកមូលហេតុហ្នឹងហើយគេមិនឲ្យគណៈប្រតិភូលោកហ៊ុនសែនអង្គុយហ្នឹងបើពិតជាបានជោគជ័យគឺជារឿងមួយដែលកើតឡើងក្នុងរឿងដំបូងមានន័យថា it happened to be the first time in recent history of the UNGA មានន័យថាវាកើតឡើងលើកដំបូងក្នុងកាលសម័យថ្មីនេះពីព្រោះវាអត់ដែលមាន UNGA ណាគេដេញរដ្ឋាភិបាលគណៈប្រតិភូរដ្ឋាភិបាលមិនអោយអង្គុយនៅកៅអីអង្គការសហប្រជាជាតិដោយសារការបោះឆ្នោតទេឆ្នាំ97វាមានការបង្ហូរឈាមផងបន្ទាប់មកទៀតឆ្នាំ97គណៈប្រតិភូដែលបញ្ជូនពីកម្ពុជាមកមានដល់ទៅ2សម្ដេចសីហនុគាត់សញ្ញេលើលិខិតអស់ហ្នឹងណាគាត់ទទួលស្គាល់ទាំងរានរិទ្ធគាត់ទទួលស្គាល់ទាំងហ៊ុនសែនបានជានៅ UN ហ្នឹងគេយករឿងទាំងអស់ហ្នឹងឲ្យអាមេរិកកាំងប្រើឥទ្ធិពលរបស់ខ្លួនទុកឲ្យអាសនៈកម្ពុជានៅទំនេរឥឡូវនេះយើងសួរខ្លួនយើងវិញថាតើសហភាពអឺរ៉ុបតើសហភាពអឺរ៉ុបអាចធ្វើឲ្យអាសនៈកម្ពុជានៅទំនេរបានឬទេអាចបានលោកអ្នកអាចបានបើសិនជា28ប្រទេសនៃសហភាពអឺរ៉ុបហ្នឹងប្តឹងមកអង្គការសហប្រជាជាតិការទុកមិនសុខចិត្តថារាជការលោកហ៊ុនសែនហ្នឹងអត់សមនឹងទទួលអាចណាស់លោកអ្នក28ប្រទេសប៉ុន្តែយើងសួរសិនថាតើ28ប្រទេសហ្នឹងមានហើយនៅអត់តន់មានទេវាអត់តន់មាននេះគ្រាន់តែជាសេចក្តីប្រាថ្នារបស់សមាជិកសភាអឺរ៉ុបជាសេចក្តីប្រាថ្នានៃសមាជិកសភាអឺរ៉ុបមិនមែនរដ្ឋាភិបាលអឺរ៉ុបទេដូច្នេះរដ្ឋាភិបាលសហភាពអឺរ៉ុបទាំង28ហ្នឹងអត់ទាន់ឃើញមានរដ្ឋាភិបាលណា sponsor resolution at the UNGA ឬក៏ក្រុងធ្វើ resolution at the UNGA ដើម្បីទុកឲ្យអាសនៈកម្ពុជានៅទំនេរទេវាមានសេចក្តីប្រកាសវាមានសេចក្តីប្រាថ្នារបស់សភា
សហភាពអឺរ៉ុបណាលោកអ្នក28ប្រទេសតែវាអត់ទាន់មានសេចក្តីប្រាថ្នាឬក៏សកម្មភាពដែលប៉ុនប៉ងដោយរដ្ឋាភិបាលនៃសហភាពអឺរ៉ុបទេស្ដាប់ឲ្យទាន់ណាសភាមិនមែនមកធ្វើការនៅ UN ទេណាឥឡូវខ្ញុំសួរដល់ឆាប់អឺលោកហេងសំរិនការទប់មិនសុខចិត្តអាចមក UN បានទេលោកហេងសំរិនណាដែលជាប្រធានរដ្ឋាភិបាលណាគាត់ការទប់មិនសុខចិត្តណាគាត់មក UN បានទេអត់ UN គេអត់មានទទួលស្គាល់សភាទេគេទទួលស្គាល់រដ្ឋហើយអ្នកដែលស្ដីការរដ្ឋគឺរដ្ឋាភិបាលព្រះមហាក្សត្រព្រះជាណាចក្រកម្ពុជាយាងមក UN បានទេបានតែព្រះអង្គត្រូវជាប្រមុខគណៈប្រតិភូតែបើព្រះអង្គយាងមក UN ព្រះអង្គថាខ្ញុំស្ដាច់ស្រុកខ្មែរអត់ចូលចិត្តហ៊ុនសែនទេហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនអត់ចូលចិត្តទេសុំឲ្យអង្គការសហប្រជាជាតិកុំទទួលស្គាល់ហ៊ុនសែនខ្ញុំជាព្រះមហាក្សត្រកម្ពុជា UN is in crisis UN អត់អាចទទួលបានទេពីព្រោះស្ដាច់នៅក្នុង constitution ខ្មែរស្ដាច់ជា chief of state but not head of the government អញ្ចឹង UN វាទៅ crisis ភ្លាមវាត្រូវទៅប្រជុំគ្នាសិនបើមានអ្នកណា sponsor support អានឹងវាអាចយកមក debate បានតែបើសិនជាឲ្យវាទទួលថាព្រះមហាក្សត្រកម្ពុជាមិនពេញចិត្តរដ្ឋាភិបាលហ៊ុនសែនហើយសុំឲ្យអត់ទូស្គាល់គេអត់ដឹងថាម៉េចទេពីព្រោះសមាជិករដ្ឋដែលស្ដីការជាមួយអង្គការសហប្រជាជាតិមិនមែនជាអ្នកណាក្រៅពីប្រមុខរដ្ឋាភិបាលទេណាលោកអ្នកអញ្ចឹងសភាអឺរ៉ុបមានសេចក្តីប្រាថ្នាចង់ទុកអាសនៈកម្ពុជាឲ្យនៅទំនេរវាទាល់តែរដ្ឋាភិបាលនៃសហភាពអឺរ៉ុបនោះទាល់តែរដ្ឋាភិបាលនៃសហភាពអឺរ៉ុបនោះគេធ្វើការអញ្ចឹងខ្ញុំសង្ឃឹមថាលោកសំរងស៊ីគាត់គិតត្រូវចុះខ្ញុំអត់បដិសេធសម្ដីលោកសំរងស៊ីទេថាគាត់គិតត្រូវចុះប៉ុន្តែខ្ញុំចង់ជំរាបបងប្អូនថានៅក្នុងខួរក្បាលខ្ញុំដែលខ្ញុំដឹងពីប្រព័ន្ធរដ្ឋហើយនៅក្នុងខួរក្បាលខ្ញុំដែលខ្ញុំដឹងពីទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋវាតលតមានអ្នកណា sponsor តលតមានអ្នកណាធានាកិច្ចការនឹងទៅធ្វើកើតបើអត់មានអ្នកណាធានាកិច្ចការនឹងទេដូចសម័យឆ្នាំ79វៀតណាមបាន sponsor រដ្ឋាភិបាលហេងចម្រិនមកសុំចូលកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិដោយវៀតណាមបានអះអាងថារដ្ឋាភិបាលហេងចម្រិនកាន់កាប់ទឹកដីជាង 80% ឆ្នាំ79ណាទោះយ៉ាងនឹងក៏ដោយក៏រដ្ឋាភិបាលហេងចម្រិនមិនអាចចូលកាន់កាប់អាសនៈប្រទេសកម្ពុជាបានដែរហើយរៀងរាល់ឆ្នាំ
នៅក្នុង10ឆ្នាំហ្នឹងមាន resolution នៅ UNGA ជាង11 resolution ដែលអត់ឲ្យខាងវៀតណាមហ្នឹង lobby ចូលកាន់កាប់នាំរដ្ឋាភិបាលហើយជំរិនហ្នឹងចូលកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិទេមិនមែនរដ្ឋាភិបាលហើយជំរិនហ្នឹងមិនតវ៉ាទេមកតវ៉ាញឹកញយណាស់តែអត់បានចូលទេពេលហ្នឹងមានយួន sponsor ផងអត់បានចូលទេអត់បានចូលកាន់កាប់អាសនៈអង្គការសហប្រជាជាតិរហូតទាល់តែចប់រដ្ឋាភិបាលហើយជំរិនចូលរដ្ឋាភិបាលលោកហ៊ុនសែនពី89មក91ក៏អត់បានចូលកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិដែររហូតដល់ SNC ក្រោយការចុះហត្ថលេខានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23ខែតុលាឆ្នាំ1991ចំណែកឆ្នាំ1997វាមានបាញ់គ្នាបង្ហូរឈាមងាប់មនុស្សអស់រាប់ពាន់ហើយវាមានការប្រណាំងប្រជែងរវាងគណៈប្រតិភូដឹកនាំដោយលោកហ៊ុនសែននិងគណៈប្រតិភូដឹកនាំដោយទ្រង់រ៉ានរិទ្ធដោយសាររឿងហ្នឹងអាមេរិកកាំងប្រើឥទ្ធិពលរបស់ខ្លួនមិនអោយរដ្ឋាភិបាលហ៊ុនសែនចូលអង្គុយនៅក្នុងអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិអាហ្នឹង97ណាលោកអ្នកខ្ញុំសង្ឃឹមថាលោកសំរងស៊ីគាត់និយាយត្រូវសង្ឃឹមខ្ញុំមិនបដិសេធទេប៉ុន្តែនៅក្នុងការគិតរបស់ខ្ញុំដូចទៅមិនរួចតែសង្ឃឹមថាគាត់និយាយត្រូវចុះមិនបដិសេធទេណាខ្ញុំចង់ដឹងដែរថាអង្គការសហប្រជាជាតិហ្នឹងគេមានរបៀបអញ្ចឹងឯអត់ណាហ្នឹងអញ្ចឹងប៉ុន្តែរឿងមួយដែលគាត់សម្គាល់លោកសំរងស៊ីគាត់និយាយថាឥឡូវមានអ្នកដែលគេមានឥទ្ធិពលខ្លាំងក្នុងរឿងនេះលោកសំរងស៊ីចង់និយាយពីអឺរ៉ុបអ្នកដែលមានឥទ្ធិពលខ្លាំងហ្នឹងគឺអឺរ៉ុបអញ្ចឹងយើងចាំមើលថាតើការទូតអឺរ៉ុបវាខ្លាំងដូចអាមេរិកឆ្នាំ97ឯអត់ពេលព្រោះកាលឆ្នាំ97អាមេរិកទេអាមេរិកគឺជាប្រទេសតែមួយគត់ដែលនិយាយមួយម៉ាត់ហ្មងថាអត់ឲ្យហ៊ុនសែនអង្គុយកៅអីនឹងបានហើយអាមេរិកកាំងវាធ្វើនយោបាយការទូតភ្លាមណាក៏វាដាក់ឲ្យណាក៏វាដាក់ឲ្យកៅអីអង្គការកៅអីអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិឲ្យនៅទំនេរអាមេរិកកាំង97វាធ្វើចុងខែ9ចុងខែកញ្ញាចុងខែអញ្ចឹងវាធ្វើកាលនឹងខ្ញុំនៅនឹងឡើងចុះចង់ដឹងវាធ្វើបានមែនអញ្ចឹងយើងចាំមើលថាតើសហភាពអឺរ៉ុបអាចធ្វើបានទេអត់បារាំងទទួលធ្វើការជាមួយហ៊ុនសែនអាលម៉ង់ទទួលធ្វើការជាមួយហ៊ុនសែនតើសហភាពអឺរ៉ុបមានកម្លាំងនយោបាយការទូតដូចអាមេរិកដែរអត់អាចចំនួនប្រទេសវាច្រើនប៉ុន្តែកម្លាំងការទូតដូចអាមេរិកដែរអត់
អញ្ចឹងហើយបានខ្ញុំមិនបដិសេធទេសម្ដីលោកសំរងស៊ីក៏និយាយពីប្រហែលថ្ងៃជាប់មកខ្ញុំផ្សាយជូនបងប្អូនអំពីសម្ដីលោកហ៊ុនសែនមិនអញ្ចឹងឥឡូវខ្ញុំយកសម្ដីលោកសំរងស៊ីមកហើយខ្ញុំបាននិយាយថាគាត់ខំប្រឹងនិយាយតាមរបៀបរបស់គាត់ណាតែវាមានចំណុចខ្សោយមួយដែរគាត់និយាយអញ្ចឹងគាត់ថាអាសំណួរនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគ្រាន់តែចោទសំណួរហ្នឹងគឺចាប់ផ្ដើមគិតហើយចាប់ផ្ដើមរៀបយន្តការដើម្បីបណ្ដេញគណៈប្រតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហប្រជាជាតិគេអាចឈានទៅដល់នោះថាឥឡូវនេះគណៈប្រតិភូនេះมันអាចមានសិទ្ធិអង្គុយនៅអាសនៈប្រទេសកម្ពុជាទេវាមិនទាន់ដល់ពេលទេស្ដាប់ឲ្យបានវាមិនទាន់ដល់ពេលទេប៉ុន្តែគេចាប់ផ្ដើមហើយសំណួរនឹងហើយយន្តការនឹងដើម្បីរៀបចំឲ្យមានវិធាននៃការសំស្របទុកឲ្យអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិនៅទំនេរស្អីដែលខ្ញុំអានហ្នឹងណាខ្ញុំ transcribe ចេញពីសម្លេងមិញហ្នឹងមុននឹងខ្ញុំមកនិយាយ live show ហ្នឹងខ្ញុំបាន transcribe អាសម្លេងហ្នឹងខ្ញុំអង្គុយចាក់សារចុះសារឡើងហើយខ្ញុំវាយជាអក្សរខ្មែរទុកហើយខ្ញុំអាន3 4 5ចប់ហើយបានខ្ញុំយកមកលាតត្ដាងជូនបងប្អូនមិនចង់ឲ្យពាក្យថាខ្ញុំនឹងចេះបបោចណាពីព្រោះមានគេថាខ្ញុំនឹងនិយាយស្អីទៅវាបបោចណាខ្ញុំអត់ចង់និយាយបបោចទេខ្ញុំចង់និយាយឲ្យស្ដាប់ថារឿងវាយ៉ាងណាយ៉ាងណាអញ្ចឹងខ្ញុំចាក់សំឡេងដើមសារថ្មីជំរាបសួរអាដាមសំរងស៊ីពីចម្ងាយបាទជំរាបសួរបាទអាដាមសំរងស៊ីនៅថ្ងៃនេះលោកហ៊ុនសែនបានបញ្ចេញទស្សនៈជាច្រើនតាក់ទងនឹងការដែលលោកអញ្ជើញទៅថ្លែងសន្ទរកថានៅឯមហាសន្និបាតកម្ពុជារបស់អង្គការសហប្រជាជាតិនៅឯបូរីញូវយ៉កបាទខ្ញុំចង់បានប្រតិកម្មពីអាដាមថាតើការដែលលោកហ៊ុនសែនលើកឡើងថាគ្មាននរណាអាចដកហូតអាសនៈកម្ពុជាពីអង្គការសហប្រជាជាតិនេះជាការពិតដែរឬទេបាទទោះជាគេមិនទាន់ដកហូតមិនមែនដកហូតអសនៈរបស់កម្ពុជាទេដកហូតគណៈប្រតិភូលោកហ៊ុនសែនកុំឲ្យមកអង្គុយលើអសនៈកម្ពុជាខុសគ្នាអសនៈកម្ពុជាអត់មានអំណាចប៉ះពាល់បានទេប៉ុន្តែតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញពីអង្គការសហប្រជាជាតិបានបាទបាទបាទតើគេអាចបណ្ដេញនឹងកើតឡើងនៅក្នុងពេលករណីណាមួយបាទជាក់លាក់មែនទែនអ្វីក៏ដោយត្រូវតែមានការចាប់ផ្ដើមដើម្បីដោះស្រាយបញ្ហាណាមួយត្រូវតែមានការចោទជាបញ្ហាត្រូវតែមានសំណួរចោទឡើងឥឡូវនេះមានអ្នកដែលមានអធិពលខ្លាំងក្នុងរឿងនេះគេបានចោទជាសំណួរគេចោទថាតើគណៈប្រតិភូដឹកនាំដោយតពួកលោកហ៊ុនសែននោះមានលក្ខណៈគ្រប់គ្រាន់ទេទៅអង្គុយលើអាសនៈប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិពីព្រោះគេបានកត់សម្គាល់ថាការបោះឆ្នោតថ្មីៗនេះថ្ងៃ29កក្កដាកន្លងទៅនេះមិនអាចទទួលយកបានទេអញ្ចឹងរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតបែបនេះឯគេមិនអាចទទួលយកបានរដ្ឋាភិបាលនោះក៏គេមិនអាចទទួលយកបានដែរអាសំណួរនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគាត់តែចោទសំណួរហ្នឹងគឺចាប់ផ្ដើមគិតថាចាប់ផ្ដើមរៀបចំយន្តការ
ដើម្បីបណ្ដឹងគណៈបតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហប្រជាជាតិគេអាចឈានទៅដល់នោះថាឥឡូវនេះគណៈបតិភូនេះមិនអាចមានសិទ្ធិអង្គុយលើអាសនៈប្រទេសកម្ពុជាទេវាមិនទាន់ដល់នឹងទេប៉ុន្តែគេចាប់ផ្ដើមហើយបាទសំណួរនឹងហើយយន្តការដើម្បីរៀបចំឲ្យមានវិធានការសមស្របទុកឲ្យអាសនៈកម្ពុជានៅឱកាសសហប្រជាជាតិនៅទំនេរបាទទុកឲ្យអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិនៅទំនេរនេះបើខ្ញុំមិនច្រឡំទេគឺកាលពីឆ្នាំ1997ក្រោយពេលដែលបាទនឹងគឺជាសម្ដីរបស់លោកសំរងស៊ីណាតាក់ទងនឹងរឿងអាសនៈកម្ពុជានៅឯអង្គការសហប្រជាជាតិហើយក្រោយពី live show នេះខ្ញុំនឹង post ខ្ញុំនឹងផ្សាយ transcript ដែលខ្ញុំគាត់យកសម្ដីគាត់ហ្នឹងខ្ញុំនឹងផ្សាយជូនបងប្អូនឲ្យយកទៅអានទៀតណាឥឡូវងាកមកលោកហ៊ុនសែនម្ដងតាមរយៈសម្ភាសនៅថ្ងៃទី20ខែកញ្ញាជាមួយនឹងលោកមានរិទ្ធនៃវិទ្យុសម្លេងអាស៊ីសេរីជាមួយនឹងលោកសំរងស៊ីនេះបានបង្ហាញថាលោកហ៊ុនសែនកំពុងតែមានហានិភ័យគឺលោកហ៊ុនសែនកំពុងតែមានបញ្ហាដែលគេអាចបណ្ដេញលោកហ៊ុនសែនអត់ឲ្យតាមរយៈលោកសំរងស៊ីគាត់និយាយគេអាចនឹងបណ្ដេញរដ្ឋប្រតិភូរបស់លោកហ៊ុនសែនមិនឲ្យអង្គុយនៅឯអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិអានេះតាមសម្ដីរបស់លោកសំរងស៊ីគឺលោកហ៊ុនសែនកំពុងតែមានហានិភ័យនយោបាយណាតើហានិភ័យនយោបាយនេះពិតឬទេយើងនឹងរងចាំមើលនៅសប្តាហ៍ក្រោយតាមខ្ញុំដឹងប្រទេសកម្ពុជានឹងឡើងថ្លែងការនៅអង្គការសហប្រជាជាតិថ្ងៃទី28អញ្ចឹងតែសប្តាហ៍ក្រោយទេយើងនឹងដឹងថាតើសម្ដីរបស់មេដឹកនាំប្រឆាំងមួយអ្នកនយោបាយប្រឆាំងម្នាក់ឈ្មោះលោកសំរងស៊ីមានការពិតខ្លះដែរឬទេហើយក៏យើងនឹងបានដឹងថាតើលោកហ៊ុនសែនពិតជាមានហានិភ័យនយោបាយដែរឬទេខ្ញុំបាទសុកសុគន្ធមិនអាកាត់ទេទុកឲ្យបងប្អូនតាមដានសម្រាប់សប្តាហ៍ក្រោយថាតើលោកសំរងស៊ីនិយាយคล้ายទៅជាការពិតដែរឬទេឬមួយក៏លោកហ៊ុនសែននឹងអាចបានទទួលជោគជ័យក្នុងវត្តមានរបស់លោកនៅឯវិមាននៃសាលមហាសន្និបាតអង្គការសហប្រជាជាតិនៅឯក្រុងញូវយ៉ករដ្ឋញូវយ៉កនៃសហរដ្ឋអាមេរិក Stay tuned លោកអ្នកនឹងបានឃើញខ្លួនឯងដោយខ្ញុំជូនដំណឹងតែខ្ញុំអត់ធ្វើការសន្និដ្ឋានផ្ដាច់មុខទេណាគឺលោកអ្នកអាចនឹងដឹងថាតើអ្វីដែលលោកសំរងស៊ីមានប្រសាសន៍វាជាសំនួនវោហាសាស្ត្រคล้ายទៅជាការពិតឬទេឬមួយលោកហ៊ុនសែនអាចទទួលជ័យជំនះបាន